រឿងអប់រំខ្លីសត្វក្អែកនិងសត្វក្របីមានដំណាលថាមានសត្វក្អែកពីរក្បាលចង់ស៊ីសត្វក្របីតែមិនដឹងថាស៊ីតាមវិធីណាបើក្របីធំហើយខ្លាំងបែបនេះពេលនោះសត្វក្អែកពីរក្បាលក៏រកនឹកឃើញវិធីមួយហើយក៏ហៅមកជិតក្របីសរសើរក្របីថាបងស្នែងរបស់បងវាស្រួយល្អណាស់ហើយកម្លាំងរបស់បងក៏ខ្លាំងទៀតហេតុអីបានជាបងសុកចិត្តឲ្យរួយតូចតូចមកខំបើទញ្ជក់ឈាមបងមិនសមសោះមិនក៏បងមិនប្រាស្នែងនៅស្រួយរបស់បងវត្តសត្វរួយឲ្យវាខ្សែទៅក្របីឮដូច្នោះហើយក៏ប្រឹងប្រាកម្លាំងនឹងស្នែងរបស់ខ្លួនប្រឹងវត្តសត្វរួយរហូតដល់ត្រូវខ្លួនឯងហូរឈាមលុតជង្គង់ស្លាប់នៅនឹងកន្លែងពេលបងក្របីដែលមានអំណាចខ្លាំងខ្លាស្លាប់ទៅក៏បានដៃបងក្អែកតែម្ដងគំនិតគួរពិចារណាពាក្យសរសើរខ្លះធ្វើឲ្យទឹកចិត្តរបស់យើងស្រួលស្ដាប់បន្តិចមែនប៉ុន្តែវាអាចធ្វើយើងវិនិច្ឆ័យមួយរំពេចបានសត្វត្រមោចតែងតែស្លាប់នៅក្នុងពីងស្ករមិនដែលស្លាប់នៅក្នុងពីងអំបិលទេយ៉ាងណាមិញរាល់មនុស្សទាំងអស់ភាគច្រើនតែងតែចាញ់បោកអ្នកដែលពូកែលួងលោមសរសើរប៉ុន្តែនៅក្នុងចិត្តបង្កប់ទៅដោយភាពពុះពុលចំណែកឯមនុស្សសម្ដីអាក្រក់មួយចំនួនប៉ុន្តែមានចិត្តទូលាយតែតែត្រូវបានគេស្អប់មិនសូវរាប់រងប៉ុន្តែបើសិនជាមនុស្សឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយបែរជាគេគិតថាជាមនុស្សឆ្លាតពូកែទៅវិញដូចពាក្យមួយថាសម្ដីស្មោះទាស់ត្រជាឆាយឆៅដែលជាតួអង្គក្នុងរឿងសាមកុកនិយាយថាពេលខ្ញុំឈឺក្បាលអ្នកទៅជួយខ្ញុំឲ្យច្រើនទៅខ្ញុំបាត់ឈឺសុភាសិតខ្មែរនិយាយថាខ្មៅដូចព្រីងល្វីងដូចស្ដៅលេងកំដល់ញាតផៅប្រដៅកំលីពីខឹងខ្មៅដូចព្រីងចង់មានន័យថាសារជាតិរបស់ព្រីងពេលខ្ចីសពេលទុំក៏ខ្មៅចំណែកឯមនុស្សខ្លះខ្មៅមែនប៉ុន្តែច្រើនឬពីសុភាពរៀបសារមិនឆ្មាំងឆ្មៃដាក់មនុស្សផងគ្នាឡើយចំណែកឯល្វីងដូចស្ដៅចង់មានន័យថាសារធាតុរបស់ស្ដៅវិញមិនតិចមែនតែគេអាចយកទៅហូបពិសាហើយផ្ដល់ផលប្រយោជន៍យ៉ាងល្អសម្រាប់សុខភាពឯណាមិញសម្ដីរបស់មនុស្សខ្លះអាចអាក្រក់វិញជួចចាប់បន្តិចមែនតែក៏អាចយកជាការបាន។